ប្រធានពាណិជ្ជកម្មសហភាពអឺរ៉ុបថាចិនត្រូវតែចូលរួមជាវិជំនាមក្នុងការចរចាដើម្បីកែតម្រុសច្បាប់នៅ WTO គាត់ថាប្រធានពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបបាននិយាយនៅដើមសប្តាហ៍នេះថាប្រទេសចិនត្រូវតែចូលរួមជាវិជំនាមក្នុងការចរចានៅអង្គការពាណិជ្ជកម្មពិភពលោកដែលហៅកាត់ថា WTO ដើម្បីធ្វើកម្ពុណៃតម្រុសច្បាប់ពាណិជ្ជកម្មអន្តរជាតិស្ដីពីការឧបត្ថម្ភធនឧស្សាហកម្ម ហើយបើមិនដូច្នោះទេបណ្ដាគូប្រជែងអាចនឹងកំណត់គោលយុទ្ធសាស្ត្រផ្ទាល់ខ្លួនរបស់ពួកគេដែលនឹងធ្វើឲ្យចិនខាតបង់កាន់តែធ្ងន់ក.នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានធំៗជាច្រើន រដ្ឋមន្ត្រីមកពីប្រទេសជាសមាជិកចំនួន164នៃបរបស់អង្គការពាណិជ្ជកម្មពិភពលោក WTO នឹងចូលប្រជុំគ្នានៅក្នុងទីក្រុង Abu Dhabi នៃប្រទេស Emirat Arab Rum សម្រាប់សន្និសីទធ្វើឡើង២ឆ្នាំម្ដងចន្លោះពីថ្ងៃទី26ដល់ថ្ងៃទី29ខែកុម្ភៈដល់គ្លីខមុនីក្នុងគោលបំណងស្វែងរកការអ ਿਕ ភាពគ្នាលើគំណាយទ្រង់របស់អង្គការពាណិជ្ជកម្មពិភពលោក WTO លើពាណិជ្ជកម្មតាមប្រព័ន្ធ electronic e-commerce និងលើ កត្តាឧបធំធនសម្រាប់កសិកម្មសេដ្ឋកិច្ចលោក Waldis Dabrowski អរក្រុមសន្និងការទទួលបរិបុគ្គពាណិជ្ជកម្មអឺរ៉ុបនិយាយថាសាភៀបអារបចង់ជំរុញការជឿជាក់ដេញដោលលើគោលនយោបាយពាណិជ្ជកម្មនិងឧស្សាហកម្មដែលរួមមានការអនុញ្ញាតឲ្យបណ្ដាប្រទេសអភិវឌ្ឍន៍តិចតួចធ្វើឧស្សាហកម្មនិងការកាត់បន្ថយផលប៉ះពាល់នៃការឧបត្ថម្ភធនលើវិស័យផ្សេងៗលោកបាននិយាយថាប្រទេសចិនគឺជាប្រទេសទទួលបានអត្ថប្រយោជន៍ច្រើនបំផុតពី WTO ដូច្នេះប្រទេសនេះគួរតែចាប់អារម្មណ៍លើការការពារស្ថាប័ននេះនិងត្រៀមខ្លួនដើម្បីដោះស្រាយបញ្ហាប្រឈមថ្មីថ្មីលោកអះអាងថា ប្រសិនបើបញ្ហាទាំងនោះមន្ត្រីបានដោះស្រាយទេប្រទេសផ្សេងៗនឹងចាប់ផ្ដើមដោះស្រាយវាម្ដងមួយម្ដងមួយដោយខ្លួនឯងតាមការយល់ដឹងនិងសក្តានុពលនយោបាយរបស់ពួកគេហើយការធ្វើបែបនេះចង់ឬមិនចង់វាអាចបណ្ដាលឲ្យខូចខាតការជឿនដល់ប្រទេសចិនដែលបដោតលើការនាំជិញទោះជាយ៉ាងណាពេលនេះប្រទេសចិនមិនទាន់មានការឆ្លើយតបទៅនឹងការលើកឡើងរបស់លោក Waldis Wruskis ឧត្តមស្នងការទោះបន្តពាណិជ្ជកម្មអឺរ៉ុបនៅឡើយទេ